ំតែងឯកឧត្តមលោកជំទាវលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍លោកអ្នកនាងនៅក្នុងវគ្គទី2កម្មវិធីយុទ្ធសាស្ត្រកាលថ្ងៃនេះដោយលោកអ្នកនាងបានជ្រាបអញ្ចឹងថ្ងៃនេះយើងនិយាយអំពីយុទ្ធសាស្ត្រអភិវឌ្ឍទេសចរនៅកម្ពុជាហើយនឹងមុននឹងកិច្ចពិភាក្សាបន្តទៀតនាងខ្ញុំក៏សូមអនុញ្ញាតជម្រាបជូនដល់លោកស្រីអ្នកនាងកញ្ញាផងដែរកម្មវិធីនេះឧបត្ថម្ភឡើងដោយសាលារៀនសុវណ្ណភូមិសាលារៀនសុវណ្ណភូមិផ្ដល់ជូនថ្នាក់ចំណេះទូទៅខ្មែរចាប់ពីមត្តេយ្យដល់ថ្នាក់ទី12និងភាសាអង់គ្លេសទូទៅគ្រប់កម្រិតព័ត៌មានលម្អិតសូមលោកអ្នកទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទ015 346 356លោកអ្នកនាងជាទីគោរពនិងជាទីមេត្រីអញ្ចឹងជាបន្តទៅទៀតនេះសូមក្រុមជេនលោកអ្នកនាងតាមដានទេសនាអ្នកខ្ញុំនឹងធ្វើកិច្ចសម្ភាសជាមួយនឹងលោកហុយភិរៈលោកជាអគ្គនាយករងអគ្គនាយកដ្ឋានទេសចរនៃក្រសួងទេសចរចា៎អញ្ចឹងជាបន្តទៅទៀតនេះសូមក្រុមជេនលោកអ្នកនាងតាមដានទេសនាជាបន្តបន្តដោយតតៃចា៎លោកភិរៈអញ្ញមិញយើងបានលើកឡើងច្រើនហើយណាពាក់ព័ន្ធទៅនឹងទេសចររបស់យើងក៏ប៉ុន្តែយើងមិនទាន់បានលើកចំទិសដៅឲ្យបានស៊ីជម្រៅពាក់ព័ន្ធនឹងយុទ្ធសាស្ត្រមែនទេចា៎អញ្ចឹងសូមអញ្ជើញលោកជួយជួនដល់លោកអ្នកបន្តចា៎បាទខ្ញុំសូមនិយាយអំពីយុទ្ធសាស្ត្រនៃវិស័យទេសចរក្រសួងទេសចរបានដាក់ចេញយ៉ាងច្បាស់នៅយុទ្ធសាស្ត្រនៃការអភិវឌ្ឍវិស័យទេសចរឆ្នាំ2012-2020ដែលក្នុងនោះខ្ញុំសូមលើកត្រួសត្រាសអំពីថាតើយុទ្ធសាស្ត្រហ្នឹងមានខ្លឹមសារយ៉ាងណាខ្លះត្រួសក្នុងខ្លឹមសារជាទូទៅចំពោះយុទ្ធសាស្ត្រផ្ដោតការថាទិសដៅនៃយុទ្ធសាស្ត្រហ្នឹងគឺទី1គេផ្ដោតទៅលើការរៀបចំយុទ្ធសាស្ត្រនៃការអភិវឌ្ឍផលិតផលទេសចរអញ្ចឹងក្នុងយុទ្ធសាស្ត្រទេសចរទាំងមូលគឺយើងផ្ដោតលើយុទ្ធសាស្ត្រនៃការអភិវឌ្ឍផលិតផលអញ្ចឹងស្អីទៅផលិតផលហ្នឹងគឺរៀបចំគេថាប្រទេសកម្ពុជាទាំងមូលហ្នឹងផ្ដល់នៅផលិតផលដល់ទេសចរគឺតំបន់អន្តរជាតិចំពោះផលិតផលគឺយើងក៏រៀបចំអភិវឌ្ឍទៅតាមតំបន់អន្តរជាតិដែរគឺផលិតផលនៅតំបន់អន្តរជាតិនៃផ្នែកសៀមរាបអង្គរតើយើងរៀបចំពង្រឹងអភិវឌ្ឍផលិតផលតំបន់ហ្នឹងឲ្យបានប្រសើរសម្រាប់ភ្ញៀវផលិតផលទេសចរតាមតំបន់ឆ្នេរហើយផលិតផលនៅក្នុងរាជធានីភ្នំពេញផលិតផលនៅភូមិភាគឥសានផលិតផលទេសចរនៅតាមបឹងទន្លេសាបផលិតផលទេសចរនៅតាមដងទន្លេមេគង្គទន្លេបាសាក់ជាដើមអញ្ចឹងយើងឃើញថានេះគឺជាទិសដៅធំធំនៃការនៃយុទ្ធសាស្ត្ររបស់យើងគឺយុទ្ធសាស្ត្រជំរុញការអភិវឌ្ឍផលិតផលបាទហើយចំណុចទី2គឺនៅក្នុងផែនការយុទ្ធសាស្ត្រក៏បានផ្ដោតអំពីយុទ្ធសាស្ត្រនៃការសិក្សាទីផ្សារនិងផ្សព្វផ្សាយបាទយើងជិះផ្សព្វផ្សាយកម្ពុជាយើងទៅកាន់ទីផ្សារចម្បងបងរបស់យើងនៅក្រៅប្រទេសបាទហើយចំណុចទី3គឺយុទ្ធសាស្ត្រក៏ផ្ដោតទៅលើការជំរុញការតបជាប់និងស្រួលការធ្វើដំណើរគឺតបជាប់ដូចយើងបានកិត្តខំយ៉ាងអនុវត្តនៅគោលនយោបាយបើកចំហជើងមេឃហើយយុទ្ធសាស្ត្ររបស់យើងគឺធ្វើយ៉ាងណាជំរុញឲ្យមានការតបជាប់មកទស្សនាកម្ពុជាឲ្យកាន់តែច្រើនឡើងឲ្យមានលក្ខណៈប្រសើរហើយនឹងមានការស្រួលឲ្យបានប្រសើរស្រួលប្រសើរស្រួលតាំងពីបែបបត់ស្រួលតាំងទឹកទឹកការស្រួលនឹងការធ្វើដំណើរយ៉ាងនឹងឲ្យភ្ញៀវបានប្រសើរនេះគឺជាយុទ្ធសាស្ត្ររបស់យើងដែរគេថានៅក្នុងយុទ្ធសាស្ត្រនៃសិក្សាទីផ្សារនិងផ្សព្វផ្សាយហើយចំណុចទី4ក្នុងយុទ្ធសាស្ត្រនោះគឺការថាផែនការយុទ្ធសាស្ត្របានផ្ដោតទៅលើហៅថាសុខភាពទេសចរនិងការគ្រប់គ្រងផលប៉ះពាល់ជាអវិជ្ជមានដូចអញ្ចឹងនៅវគ្គទី1ក៏បានយើងនិយាយដែរទេសចរល្អប្រសើរប៉ុន្តែយើងត្រូវមានយុទ្ធសាស្ត្រនៃការគ្រប់គ្រងធ្វើម៉េចធានាបានថាសុខភាពសម្រាប់ទេសចរទាំងមូលនិរន្តរភាពនៃដំណើរការគ្រប់គ្រងផលអវិជ្ជមានអ្វីខ្លះដែលអាចកើតមានឡើងយើងត្រូវគ្រប់គ្រងហើយបង្ការកុំឲ្យមានឡើងបាទនឹងក៏បានហើយចំណុចទី6គឺហៅថាការអភិវឌ្ឍធនធានមនុស្សគេហៅថាចំណុចក្នុងយុទ្ធសាស្ត្រមកយើងទៀតគឺយុទ្ធសាស្ត្រនៃការអភិវឌ្ឍធនធានមនុស្សមានន័យថាវិស័យទេសចររីកចម្រើនគឺត្រូវការធនធានមនុស្សបើយើងអត់មានយុទ្ធសាស្ត្រអភិវឌ្ឍធនធានមនុស្សទេគឺយើងខ្វះកម្លាំងពលកម្មពលទេសចរមកបានណាបម្រើបាទអញ្ចឹងយើងនឹងមានយុទ្ធសាស្ត្រមួយហៅថាការអភិវឌ្ឍធនធានមនុស្សហើយក្នុងយុទ្ធសាស្ត្រក៏ផ្ដោតមួយទៀតដែរគឺការហៅថាប្រព័ន្ធច្បាប់នឹងការយន្តការគ្រប់គ្រងគឺយើងត្រូវមានប្រព័ន្ធច្បាប់និងយន្តការគ្រប់គ្រងឲ្យបានប្រសើរនេះគឺជាគេថាចំណុច6ចំណុចសំខាន់ចែកយ៉ាងច្បាស់នៅក្នុងយុទ្ធសាស្ត្រអភិវឌ្ឍទេសចរឆ្នាំ2012-2020ដែលក្រសួងទេសចរបានដាក់ចេញជាយុទ្ធសាស្ត្រយ៉ាងច្បាស់ហើយឯកសារបានបោះពុម្ពចេញហើយច្រើនហើយបាទអញ្ចឹងយើងអាចចង់ស្វែងយល់លម្អិតគឺយើងមានការបោះពុម្ពជាឯកសារផែនការយុទ្ធសាស្ត្រនោះហើយបាទហើយទន្ទឹមនោះដែរបើនិយាយអំពីយុទ្ធសាស្ត្រហ្នឹងក្រសួងទេសចរក្រោមការដឹកនាំដល់
វិជ្ជាជីវៈរបស់អាយដាមបណ្ឌិតថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរណ៍នោះគឺក៏គាត់បានដាក់ចេញនៅទិសដៅអនុវត្តនៃផែនការកែតម្រង់វិស័យទេសចរណ៍នេះគឺស្ថិតនៅក្នុងយុទ្ធសាស្ត្រដែរគេហៅថាទិសដៅផែនការកែតម្រង់វិស័យទេសចរណ៍នឹងឆ្នាំ2015-2018ផែនការកំណែតម្រង់វិស័យទេសចរណ៍វាជាយុទ្ធសាស្ត្រដែរតែក្នុងនោះយើងបានយកចិត្តទុកដាក់អ្វីខ្លះនៅលើផែនការកំណែតម្រង់វិស័យទេសចរណ៍នោះឆ្នាំ2015-2018នោះគឺទី1ផ្ដោតទៅលើការពង្រឹងគុណភាពសេវាកម្មទេសចរណ៍គេហៅថាសេវាកម្មមួយស្តង់ដារមួយជាងយើងនឹងខិតខំយ៉ាងយកចិត្តទុកដាក់ក្នុងការពង្រឹងគុណភាពសេវាកម្មទេសចរណ៍របស់យើងដោយយើងបង្កើតនៅស្តង់ដានៃផលិតផលទេសចរណ៍ជាច្រើនដើម្បីឲ្យអ្នកដែលធ្វើការគឺមានជំនាញហើយផលិតផលទេសចរគឺមានស្តង់ដាទាំងអស់ខ្ញុំលើកទូទៅដូចជាយើងមានថាស្តង់ដាភោជនីយដ្ឋានអាហារដ្ឋានទេសចរបាទដូចជាស្តង់ដា MICE Meeting Incentive Conference and Exhibition ហ្នឹងហើយនៅស្តង់ដាសថាគារបៃតងរបស់កម្ពុជាជាងយើងបានកំណត់ចេញនូវស្តង់ដាជាច្រើនណាស់ហើយស្តង់ដាចំណាត់ថ្នាក់មណ្ឌលកំសាន្តមនុស្សពេញវ័យស្តង់ដាមណ្ឌលព័ត៌មានទេសចរស្តង់ដាផ្ទះស្នាក់កម្ពុជាស្តង់ដាបង្គន់សាធារណៈអញ្ចឹងយើងបានខ្ញុំក៏លើកទូទៅប៉ុន្តែមានស្តង់ដាច្រើនណាស់ដែលក្នុងផែនការកំណែតម្រង់វិស័យទេសចរនេះគឺយើងផ្ដោតទី1ហ្នឹងគឺការពង្រឹងគុណភាពសេវាកម្មមែនហ្នឹងគឺសេវាកម្មមួយស្តង់ដាមួយនោះហើយទី2គឺយើងផ្ដោតទៅលើហៅថាការបណ្ដុះបណ្ដាលនិងការពង្រឹងសមត្ថភាពវិជ្ជាជីវៈនោះដែរទិសស្លោករបស់យើងគឺបុគ្គលិកម្នាក់ជំនាញមួយបានន័យថាក្នុងនោះយើងយកចិត្តទុកដាក់ក្នុងការបណ្ដុះបណ្ដាលនិងពង្រឹងសមត្ថភាពវិជ្ជាជីវៈដល់ពលកម្មជំនាញក្នុងវិស័យទេសចររបស់យើងអញ្ចឹងយើងធ្វើការត្រូវតែមានជំនាញមិនមែនចេះតែធ្វើដោយពុំមានជំនាញទេដែលធ្វើឲ្យភាពពេញចិត្តរបស់ភ្ញៀវមានការថយចុះអញ្ចឹងបើយើងមានជំនាញល្អហើយភាពពេញចិត្តរបស់ភ្ញៀវគឺមានការពេញចិត្តមិនថយចុះគឺមានកើនឡើងហើយគេសប្បាយរីករាយដែលពួកយើងមានជំនាញអញ្ចឹងយើងយកចិត្តទុកដាក់បណ្ដុះបណ្ដាលធានាបានថាអ្នកធ្វើការស្ថិតតែអ្នកប្រកបដោយជំនាញហើយក្នុងទី2ហើយទី3គឺការយុទ្ធសាស្ត្រនៃការជំរុញផ្សព្វផ្សាយនិងការបង្កើតផលិតផលថ្មីថ្មីប្រកបដោយទស្សនៈទានបៃតងស្អាតនិងច្នៃប្រឌិតមានន័យថាការយកចិត្តទុកដាក់ទៅលើការផ្សព្វផ្សាយនិងការបង្កើតផលិតផលថ្មីថ្មីនេះគឺជាយុទ្ធសាស្ត្រដែលយើងខិតខំថាយើងមានផលិតផលប្រទេសដ៏ល្អល្បីល្បាញហើយប៉ុន្តែយើងត្រូវជំរុញការផ្សព្វផ្សាយអញ្ចឹងបានយើងខិតខំយកចិត្តទុកដាក់យ៉ាងខ្លាំងក្នុងការជំរុញផ្សព្វផ្សាយកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈផ្ដល់ភាពកក់ក្ដៅដល់ទេសចរនោះទៅកាន់ពិភពលោកឲ្យយល់ពីកម្ពុជាហើយនឹងការខិតខំអភិវឌ្ឍផលិតផលថ្មីថ្មីយើងមានផលិតផលជាច្រើនណាស់ដែលសម្បូរបែបប៉ុន្តែក៏យើងយកចិត្តទុកដាក់ថាតើផលិតផលទាំងនោះនឹងធ្វើយ៉ាងណាឲ្យកាន់តែមានការចាប់អារម្មណ៍ធ្វើយ៉ាងណាឲ្យមានថ្មីឡើងប្រសើរឡើងភ្ញៀវកាន់តែចាប់អារម្មណ៍បន្ថែមទៀតយើងមានរបស់កែច្នៃរបស់កាន់តែប្រសើរថ្មីថ្មីបន្ថែមទៀតអភិវឌ្ឍឡើងបាទហើយនឹងទី4គឺការយុទ្ធសាស្ត្របានផ្ដោតលើការប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាក្នុងវិស័យទេសចរគឺប្រព័ន្ធចែកជាមកនេះយើងប្រើ smart tourism នោះទេសចរវៃឆ្លាត smart tourism មានន័យថាពីមុនយើងបានដឹងហើយការប្រើប្រាស់ឥឡូវនេះគឺវាទំនើបយើងត្រូវតែទំនើបទៅតាមគេទើបមានការតន់ពីការនៃការរីកចម្រើននៃវិស័យទេសចរគេ smart tourism នឹងគឺយើងត្រូវតែមាន website យើងត្រូវតែជំរុញផ្សព្វផ្សាយតាមហៅថាប្រព័ន្ធសង្គមឥឡូវយើងឃើញ Facebook ឃើញអីគឺយើងជំរុញផ្សព្វផ្សាយតាមទូរទស្សន៍តាម website តាមប្រព័ន្ធសង្គមគេហៅថាប្រើលក្ខណៈIT Smart Tourism ទាំងអស់គឺនេះគឺហេតុអីបានអញ្ចឹងពួកទេសចរឥឡូវទេសចរណាក៏មានភាគច្រើនណាភាគច្រើនណាមាន handphone នៅដៃអញ្ចឹងគាត់ចង់ដឹងពីកម្ពុជាដឹងអីគាត់ search handphone របស់យើងគាត់ហ្នឹងគឺគាត់ដឹងអូកម្ពុជាអីចឹងទៅតែបើយើងអត់ប្រើយុទ្ធសាស្ត្រហ្នឹងឲ្យ smart tourism តនសភាពការទេយើងនៅតែមានយើងនៅតែដល់ឯកសារអីគេអត់បានមើលឯកសារយើងហ្នឹងហើយយើងអត់បានដាក់នៅក្នុង website អីអញ្ចឹងគេអត់ដឹងទេអញ្ចឹងបើយើងយុទ្ធសាស្ត្រយើងបានបដោតក្នុងផែនការកំណែតម្រង់របស់យើងហ្នឹងគឺយកចិត្តដាក់លើការជំរុញហៅថា smart tourism ហ្នឹងឲ្យបានប្រសើរផងពោះ
ទេសចរទំនើបយើងក៏ត្រូវតែទំនើបទៅតាមដែរទើបតន់សភាពការគេយល់ដឹងពីយើងបាទនេះគឺជាបួនចំណុចធំៗក្នុងផែនការយុទ្ធសាស្ត្រនេះខ្ញុំលើកគោលបាទចាស់ល្អថាលោកភិរិយអ្វីដែលលោកលើកឡើងពាក់ព័ន្ធទៅនឹងស្មាតទូរីសមនឹងមានន័យថាវាល្អមែនទែនអីអញ្ចឹងយើងទាំងអស់គ្នាគួរតែចូលរួមយ៉ាងម៉េចឥឡូវថាឥឡូវយើងលេងប្រព័ន្ធ Facebook នឹងអស់គ្នាបាទអញ្ចឹងជំរុញផ្សព្វផ្សាយទេសចរគឺថារូបភាពនៃការផ្សព្វផ្សាយច្រើនណាស់ក្រសួងទេសចរខិតខំជំរុញតាំងពីក្នុងស្រុកតាំងពីចូលពីពណ៌អន្តរជាតិប៉ុន្តែយើងជួយជំរុញដែរទៅតាមរយៈនិយាយភាពល្អប្រសើរពីកម្ពុជាជួបមិត្តភ័ក្តិយើងផ្សព្វផ្សាយទៅអូកម្ពុជាមហិមានណាផ្នែកធនធានវប្បធម៌ធម្មជាតិយើងត្រូវស្គាល់របស់យើងឲ្យបានច្បាស់ ហើយយើងឃើញរូបភាពណាល្អល្អ Facebook ជាមួយ បាទអញ្ចឹងយើងជួយទាំងអស់គ្នាទើពវិស័យទេសចរມັນរីកចម្រើនបាទចា៎បាទគេថាឧស្សាហកម្មគ្មានផ្សាយអត់មានផ្សាយទេក៏តែចូលមកទេសចរបាទឧស្សាហកម្មបាទគឺជាប្រព័ន្ធជាសាស្ត្របាទចា៎ល្អមែនទេអរគុណលោកភិរិយឥឡូវនេះពេលវេលាយើងកាន់តែរំកិលទៅមុខហើយអញ្ចឹងសូមឲ្យលោកភិរិយជម្រាបជូនលោកអ្នកពាក់ព័ន្ធទៅនឹងអគ្គនាយកដ្ឋានទេសចរបន្តិចពូថាក្នុងនាមលោកបម្រើការងារនិយាយទេជាតួនាទីនិងកន្លែងដែលលោកកំពុងតែធ្
กระทรวงที่จอเมียนปีอาแกนอยู่ทานมาในทานที่มวยอาแกนอยู่ทานรัฐบาลรันโตคือยังมันอัดเต้ปันในบอกย้อมนกน้องอาแกนอยู่ทานติดจอว่าไทยนุ่งนุ่งได้วิมีนอยู่กับทานจ้าวนะนุ่งแกอยู่ทานติดจ่อตั้งแต่ปีอยู่กับทานแผนการอยู่กับทานอบรมอยู่กับทานอภิวัตผลิตภัณฑ์วัตถุอยู่กับทานสถาปัตย์กาอยู่กับทานศึกษาที่สานอยู่กับทานเตะยังจ้าวนะยังตัดปัญไตขยมแกอยู่รองได้ยังตัวรับรองในอาธาตุเนตรองอันตรจิตหนึ่งอาเซียนเนอะจังมิ้งได้ดูจังบาลสัมพีดาวสำคัญเดลยุทธศาสตร์เราขนงการอาภิวัตวิสัยเตจอกัมพูชียืนปัจจัยยืนก็มันกัดได้อัมพีเตจอของน้องดับบอลได้มันแมนเด้งของน้องประตูได้โดยขยมของมงเทอร์การเราไงนี่คือถ้าน้องกรอบคันดับบอลคือยืนคัดคอมที่เขาโดยกัมพูชีจุ่มโรยอาภิวัตเตจอกัมพูชีปัจจัยยังสมเลือกอัมพีการเงี้ยคือจุ่มโรยอาภิวัตเตจอน้องดับบอลอาเซียนโดยจะยืนที่สมาชิกอาเซียนจังการเงี้ยบอกย้ำที่ตัวแต่แต่จุบจมไปเพื่อซาเธอไม่ดำไปเอาติดจอในดับบอลอย่างมูลแล้วมีการริจมราอันคือการท่าอาเซียนคือจีโก้ดาวติดจอแต่มวยมันเป็นประเทศนาเต้คือท่าดับบอลจีโก้ดาวติดจอแต่มูลนั่งริจมราอันแต่ตายังจะอาบวชผลิตภัณฑ์น้องดับบอลอาเซียนนั่งดาวเลือการจมรุ่นอาบวชไซคลาการจมรุ่นสอบสายอาเซียนนั่งไซคลาแผ่นการยุติศาสตร์อาเซียนคือนี่คือจีกรอบคันดับบอลโดยลูกยมบาลเจ้าจังยังเพื่อสร้างมาหัวหายกับลองมองนั่นคือการยุติศาสตร์จุ่มล้นอาบิวัตติดจ่อกัมพูชีปัจจัยจุ่มพวกย้อมนั่นคือตาดับบอลอาเซียนดังมูลเธอมาจากมิงการริจิมรันอาบิวัตยุติศาสตร์ในริจิมรันดับบอลแต่งมูลแต่งดองบาครูซาเซียนบาครูซาเซียนนั่นตาติดจ่อในครูซาเซียนนั่นริจิมรันถมกนั่งยางโดยดักยังยีได้ใครได้บาจังยมเธอการนี่เพียกรอบคันดับบอลเชียงบาทไอ้ก็มันเข้าดัชง่ายปีเรียงประเทศได้คือเวียดโดยตะเคียนเทศบาลอาเซียนนั่นดำไปอยู่กรอบคันดำบอลที่จำรานนี่ยมสมเลิกตรุตรุนั่งเวียดเสดียงนั่งยุทธศาสประเทศได้คือยุทธศาสคือก็ดาวแต่เลยการจำรองสับสายอาเซียนได้เกือบเซียนจะโกดาวแต่มุ้ยคือการจำรองการอภิวัตผลิตภัณฑ์โดยจะยืงนั่งมันก็นำผลิตภัณฑ์อาเซียนนั่งคือเลิกท่าตาผลิตภัณฑ์เอาไว้คลาสกรอบคันดำบอลแต่ไม่ยืงเลิกท่าผลิตภัณฑ์กัมพูชียืงมีผลิตภัณฑ์แบบท้อหนึ่งทอมชีดจำพวกยืงขยมนงดำบอลนั่งกรอบคันดำบอลคือจำรองอภิวัตผลิตภัณฑ์โดยที่ปัจจัยการดังท่าผลิตภัณฑ์กรอบคันดำบอลนั่งคือปรับเลยคลาสสำคัญขั้นเกี่ยมาปรับเลยตั้งปีแบบท้อทอมชีดเอโกเตสจ่อดำนากับสารทำนิวีให้สหกรมเตสจ่อ
ចឹងគេផ្ដោត5សំខាន់សំខាន់ហ្នឹងជាផលិតផលជំរុញអវត្តផលិតផលតំបន់មានន័យថាភ្ញៀវចូលមកទស្សនាតំបន់អាស៊ានគឺចង់ឲ្យភ្ញៀវហ្នឹងបានស្វែងយល់អំពីផលិតផលសំខាន់សំខាន់ដូចខ្ញុំបានលើកវិញហ្នឹងបាទហើយក្នុងនោះក៏មានការពិសាទៅលើការអវត្តធនធានមនុស្សដោយក្របខ័ណ្ឌស្រុកដែរប៉ុន្តែគាត់ការអវត្តក្របខ័ណ្ឌមនុស្សក្នុងក្របខ័ណ្ឌតំបន់ធ្វើមិនឲ្យមនុស្សរីកចម្រើនហើយដើរធ្វើការនៅក្នុងក្របខ័ណ្ឌអាស៊ានតំបន់ទាំងមូលក្នុងប្រទេសទាំងមូលតែម្ដងបាទក្នុងអាស៊ានទាំងមូលបាទចាអញ្ចឹងលោកភរិយាមានន័យថាអញ្ចឹងប្រសិនបើយើងនិយាយតែនៅក្នុងប្រទេសកម្ពុជាយើងនិយាយថាចំនួនមនុស្សតិចមិនអញ្ចឹងទេកម្ពុជាយើងមានចំនួនមនុស្សប្រមាណជាជាង15,000,000ក៏ប៉ុន្តែបើយើងនិយាយពីគ្រួសារអាស៊ានគឺធំចាអញ្ចឹងនៅពេលដែលយើងនិយាយពីវិស័យទេសចរយើងនិយាយពីទេសចរអាស៊ានមានន័យថាកម្ពុជាគឺចូលរួមចំណែកនៅក្នុងនឹងដែរអញ្ចឹងវាទៅជាទីផ្សារមួយដ៏ធំទីផ្សារមួយដ៏ធំបាទចាអញ្ចឹងយើងត្រូវធ្វើយ៉ាងម៉េចឲ្យធនធានរបស់យើងទោះយ៉ាងដូចជាលោកភរិយាអីអញ្ចឹងណាត្រូវមានចំណេះដឹងត្រូវអីអញ្ចឹងហើយក៏នៅក្នុងនោះដែរក៏មានបុគ្គលិកក៏មានមន្ត្រីជាន់ខ្ពស់គ្រប់ឋានានុក្រមនៅក្នុងក្រសួងទេសចរហ្នឹងបម្រើការងារហ្នឹងគឺថាយើងធ្វើយ៉ាងណាឲ្យធនធានរបស់យើងហ្នឹងស្មើនឹងធនធានរបស់គេដើម្បីធ្វើយ៉ាងម៉េចសពស្អាតរបស់យើងផងរបស់គេផងព្រោះតែយើងជាគ្រួសារអាស៊ានត្រឹមត្រូវណាស់គឺគេជំរុញសពស្អាតទាំងមូលអាស៊ានធ្វើអ្វីក៏ជារូបភាព10ប្រទេសដែរបាទបើសពស្អាតកាលណាវីដេអូមួយផ្សព្វផ្សាយអាស៊ានហ្នឹងគឺទាំង10ប្រទេសផលិតផលហ្នឹងក៏10ប្រទេសចូលរួមដែរយ៉ាងម៉េចអវត្តធនធានមនុស្សក៏ជាក្របខ័ណ្ឌមួយដែរទាំងអស់គ្នាដែរគឺជំរុញយើងទៅធ្វើការគេក៏មកធ្វើការយើងទៅចលនានៃការកម្លាំងពលកម្មប្រកបដោយជំនាញនៅក្នុងតំបន់អាស៊ានតែម្ដងហ្នឹងបាទអញ្ចឹងប្រសិនបើយើងមិនមានធនធានមនុស្សទេយើងមិនអាចធ្វើការជាមួយគេបានទេណានេះជាមោទនភាពមួយដែរណាចាជាមោទនភាពកម្ពុជាណាហើយកម្ពុជាក៏មិនចាញ់ប្រទេសអាស៊ានទេបាទកន្លងមកយើងមានការល្បីល្បាញប្រទេសសមាជិកក៏សរសើរយើងដែរអំពីកម្ពុជាមានភាពខ្លាំងក្លាបាទចាយើងឈរជើងប្រឡូកជាមួយនឹងបរទេសបាទបាទចាមិនរីកចម្រើនដូចយូរហើយមិនដូចតែ79ណាយើងបានយូរឆ្នាំហើយឥឡូវយើងខ្លាំងដូចគេដែរអត់អីទេយើងមានសមត្ថភាពអីអភិវឌ្ឍភាសាពីការរីកចម្រើននេះជាមួយគ្នាដែរបាទយើងធ្វើ chairman យើងធ្វើយ៉ាងសកម្មនៅក្នុងចលនាអាស៊ាននឹងដល់7បាទចាមានន័យថាយើងស្មើមុខស្មើមាត់នឹងប្រទេសមួយចំនួនជាសមាជិកចាប្រសិនបើយើងអន់ជាងគេយើងមិនអាចឈរជើងជាមួយគេបានទេបានចឹងចាអញ្ចឹងជាចំណុចមួយពិសេសហើយដូច្នេះថ្ងៃនេះយើងបានជួបជុំលោកអ្នកពាក់ព័ន្ធនឹងការងារយុទ្ធសាស្ត្រអភិវឌ្ឍទេសចរនៅកម្ពុជាហើយយើងក៏បានជួបជាមួយនឹងការងារតំណាក់តំណងអន្តរជាតិផ្នែកវិស័យទេសចរនឹងផងដែរក្នុងនោះរួមមានលោកក៏ដូចជាអាដាមថ្នាក់ដឹកនាំមួយចំនួនដែលបម្រើការងារនៅក្នុងក្រសួងទេសចរគឺខិតខំប្រឹងប្រែងប៉ុន្តែគួរឲ្យសោកស្ដាយពេលវេលាយើងមានកំណត់អញ្ចឹងហើយប្រសិនបើយើងមានពេលថ្ងៃក្រោយទៀតយើងនឹងលើកជួបលោកអ្នកពាក់ព័ន្ធនឹងការងារអភិវឌ្ឍវិស័យទេសចរនៅកម្ពុជាក៏ដូចជាតំណាក់តំណងអន្តរជាតិផងដែរណាលោកណាដូច្នេះវិស័យទេសចរគឺជាវិស័យមួយដែលមិនអាចខ្វះបានក្នុងការអភិវឌ្ឍប្រទេសដោយដែលយើងបានជួបលោកអ្នកពីខាងដើមនេះគឺជាគោលនយោបាយដ៏ចម្បងរបស់រាជរដ្ឋាភិបាលដែលបានលើកគោលនយោបាយនេះឡើងណាចាព្រោះថាយើងចំណូលបានថាវិការជាតិច្រើនអញ្ចឹងពាក់ព័ន្ធនឹងការងារនេះហើយបានជាពិភពលោកក៏បានលើកឡើងពីបញ្ហាទីវាទេសចរមែនទេដោយសារតែទេសចរជាចំណុចសំខាន់មិនចឹងទេចាអញ្ចឹងលោកភិរៈសូមលើកឡើងការងារនឹងបន្តិចចាបាទខ្ញុំសូមជម្រាបជូនថាវិស័យទេសចរមិនមែនមានតែប្រទេសកម្ពុជាដែលជាចាត់ទុកថាវិស័យទេសចរគឺជាវិស័យអត្ថភាពនោះទេជាងប្រទេសជាច្រើនលើពិភពលោកបានយកចិត្តទុកដាក់លើវិស័យទេសចរយ៉ាងខ្លាំងពីព្រោះអីដោយយល់ឃើញថាវិស័យទេសចរនាំមកនៅចំណូលនាំមកនៅការងារនាំមកនៅការការពារវប្បធម៌ការអភិរក្សធម្មជាតិការរីកចម្រើននៃគ្រប់វិស័យទាំងមូលអញ្ចឹងហើយបានគេឃើញថាវិស័យទេសចរគឺទលំទលាយណាស់នៃផលប្រយោជន៍សម្រាប់សេដ្ឋកិច្ចសង្គមវប្បធម៌ទាំងមូលអញ្ចឹងគេបានកត់សម្គាល់ច្បាស់ណាស់វិស័យទេសចរទៅអង្គការទេសចរពិភពលោកបានដាក់ចេញនៅជារៀងរាល់ឆ្នាំតែងតែធ្វើនៅការដាក់ចេញនៅទិវាទេសចរពិភពលោកដើម្បីឲ្យប្រទេសសមាជិកទាំងអស់និងប្រជាជនប្រទេសជាតិលើពិភពលោកមានការចាប់អារម្មណ៍ឲ្យបានទូលំទូលាយអំពីផលប្រយោជន៍នៃវិស័យទេសចរសម្រាប់ខឿនសេដ្ឋកិច្ចសង្គមវប្បធម៌និងការអភិវឌ្ឍនៅក្នុងប្រទេសក៏ដូចជាក្នុងតំបន់ទាំងមូលអញ្ចឹងជារៀងរាល់ឆ្នាំនៅទិវាទេសចរពិភពលោកតែងតែប្រារព្ធធ្វើឡើងនៅថ្ងៃទី27ខែកញ្ញាជារៀងរាល់ឆ្នាំដើម្បីប្រារព្ធទិវាទេសចរពិភពលោកដើម្បីជាការជំរុញផ្សព្វផ្សាយឲ្យមានការយល់ដឹងជាសកលនៃ
ផលប្រយោជន៍នៃតម្លៃរបស់ទេសចរផលប្រយោជន៍នៃវិស័យទេសចរដែលផ្ដល់នៅតម្លៃផ្នែកសេដ្ឋកិច្ចសង្គមវប្បធម៌និងការរីកចម្រើនទាំងមូលអញ្ចឹងឆ្នាំនេះគឺថ្ងៃ27ហ្នឹងប្រទេសដែល host ហ្នឹងឆ្នាំ2016នេះគឺប្រទេសថៃជាអ្នកដែលហៅប្រទេសម្ចាស់ផ្ទះនៃទិវាទេសចរហ្នឹងបាទដែលប្រធានបទរបស់គេគឺទេសចរសម្រាប់យើងទាំងអស់គ្នាជំរុញសព្វផ្សាយភាពចូលដល់ជាសកលបាទចាអញ្ចឹងបានថាហ្នឹងឃើញទេប្រទេសថៃជាសមាជិកអាស៊ានយើងក៏ជាសមាជិកអាស៊ានហើយគាត់ក៏ជាសមាជិកនៃអង្គការទេសចរពិភពលោកផងដែរហើយបានបាទធ្វើជាម្ចាស់ផ្ទះនៃទិវាទេសចរពិភពលោកនៅថ្ងៃទី27ខែកញ្ញាឆ្នាំ2016ចាអញ្ចឹងហើយបានជាបច្ចុប្បន្ននេះយើងបានចូលរួមសព្វផ្សាយទាំងអស់នៅលើពិភពលោកថាយើងធ្វើយ៉ាងម៉េចឲ្យពិភពលោកទាំងមូលមិនមានផ្សែងពុលចាដើម្បីឲ្យការរស់នៅនឹងប្រកបដោយចេរភាពហើយមួយវិញទៀតឲ្យវិស័យទេសចរយើងនឹងកាន់តែរីកចម្រើនអភិវឌ្ឍទៅមុខមែនទេចាបើយើងរស់នៅពោពេញទៅដោយសុខសន្តិភាពប្រទេសជាតិពោពេញទៅដោយពណ៌បៃតងហើយយើងនិយាយពណ៌បៃតងហ្នឹងមិនមែនថាឲ្យខៀវគ្រប់កន្លែងបៃតងគ្រប់កន្លែងទេចាំមានន័យថាតែបងពាក្យថាបៃតងនេះមិនមែនថា just only green មិនមែនគ្រាន់តែជាខៀវទេបៃតងហ្នឹងគឺថាខ្យល់បរិសុទ្ធក៏ល្អបាទអន្សំចិត្តកុំឲ្យមានការប្រាថាមពលអគិសនីអគិសនីបាទអញ្ចឹងត្រូវហើយបាទច្រើនច្រើនបាទច្រើនចាចាអរសុំទោសលោកព្រះនេះខ្ញុំកាត់ប្រសាសន៍លោកចុះឡើងចុះឡើងមូលហេតុចេះតែកលែងមើលមកអញ្ចឹងសូមអធិស្ឋានណាដូច្នេះឥឡូវនេះឃើញថាការពិភាក្សារបស់យើងបានច្រើនដែរអញ្ចឹងលោកមានអ្វីដើម្បីបញ្ចប់កម្មវិធីយើងថ្ងៃនេះចាសូមអញ្ជើញជាចុងបញ្ចប់នេះខ្ញុំសូមថ្លែងអំណរគុណដល់ស្ថានីយ៍ទូទុបាយ័នដែលនេះជាកិត្តិយសរបស់ខ្ញុំបាទហើយដែលថ្នាក់ដឹកនាំក្រសួងពិសេសអាយដាំមនិតថងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានចាត់តាំងខ្ញុំបាទមកចូលរួមនៅក្នុងកម្មវិធីដ៏មានសារៈសំខាន់ស្ដីអំពីទេសចរនេះជាពិសេសបានផ្ដោតលើផែនការយុទ្ធសាស្ត្រទេសចរកម្ពុជានិងស្វែងយល់អំពីការអភិវឌ្ឍទេសចរអន្តរជាតិតំបន់អាស៊ាននឹងយ៉ាងដូចម្ដេចបាទអញ្ចឹងខ្ញុំសូមថ្លែងអំណរគុណហើយសង្ឃឹមថាកិច្ចពិភាក្សាយើងនៅថ្ងៃនេះនឹងផ្ដល់ជាសារៈប្រយោជន៍ដល់ប្រជាពលរដ្ឋយើងទាំងមូលដើម្បីយល់ដឹងអំពីវិស័យទេសចរជំរុញអភិវឌ្ឍវិស័យទេសចរផងដែរហើយជាពិសេសសូមផ្ដាំផ្ញើថាការកំសាន្តការផ្សព្វផ្សាយវិស័យទេសចរកម្ពុជាសូមចូលរួមទាំងអស់គ្នាដើម្បីផ្ដល់បទពិសោធន៍ដល់ទេសចរដើម្បីមកទស្សនាកម្ពុជាឲ្យគាត់មានភាពសប្បាយរីករាយហើយបងប្អូនធ្វើដំណើរកំសាន្តក្នុងវិស័យទេសចរកុំភ្លេចចូលរួមក្នុងការថែទាំទាំងអស់គ្នាពលទេសចរគឺជាវិស័យយើងទាំងអស់គ្នាគឺយើងត្រូវតែថែទាំបរិស្ថានយើងត្រូវតែចេះគ្រប់គ្រងនៅតំបន់ទេសចររបស់យើងកុំធ្វើឲ្យមានការប៉ះពាល់បាទហើយចូលរួមក្នុងភាពញញឹមញញែមភាពទទួលរាក់ទាក់ដល់ភ្ញៀវទេសចរបាទហើយយើងធ្វើអ្វីដែលជាសកម្មភាពដ៏ល្អប្រសើរកុំឲ្យប៉ះពាល់ដល់តំបន់បាទសូមអរគុណចាចំណុចនេះសំខាន់ណាស់លោកហើយមួយវិញទៀតយើងត្រូវតែចងចាំថានៅពេលដែលគេទៅហើយឲ្យគេនឹកអាលឹកឲ្យត្រឡប់មកយើងវិញមែនទេចាចំណុចនេះសំខាន់ណាស់នៅពេលដែលយើងធ្វើអញ្ចឹងបានណានោះនិរន្តរភាពនៃភ្ញៀវទេសចរប្រកាសជាមានហើយនឹងកើនឡើងថែមទៀតជាការត្រឹមត្រូវបាទបើគេមកលេងយើងទស្សនាប្រទេសយើងទៅវិញគេមិនភ្លេចអំពីអនុស្សាវរីយ៍ដ៏ល្អរបស់យើងភាពញញឹមរាក់ទាក់របស់យើងនោះគឺគេនឹងវិលត្រឡប់មកវិញម្ដងទៀតចា៎ជារឿយឆៃបើគេមកឡងទៀតគឺយើងជាការប្រសើរណាស់ចា៎បាទចា៎នេះជាចំណុចល្អល្អអញ្ចឹងអរគុណលោកភិរៈដែលបានជើញចូលរួមចា៎ហើយនេះខ្ញុំក៏សូមថ្លែងអំណរគុណដល់អាយដាំបណ្ឌិតថោងខុនជារដ្ឋមន្ត្រីក្រសួងទេសចរចា៎ដែលអាយដាំបានសម្រួលការងាររបស់យើងថ្ងៃនេះជាពិសេសបានចាត់តាំងដល់លោកភិរៈបានជើញចូលរួមអញ្ចឹងសង្ឃឹមថាលោកក្រោយលោកក្រោយយើងនឹងលើកយកពីបញ្ហាផ្សេងផ្សេងទៀតពាក់ព័ន្ធទៅនឹងវិស័យទេសចរមកជួយជូនលោកអ្នកចា៎អញ្ចឹងសូមអរគុណចា៎សម្តេចអាដាមលោកជំទាវលោកលោកស្រីនៅកញ្ញាជាទីគោរពនិងជាទីមេត្រីម្បាញ់មិញលោកនាងបានស្ដាប់កិច្ចពិភាក្សារវាងនាងខ្ញុំជាមួយនឹងលោកហ៊ុនភិរៈលោកបានលើកឡើងពីបញ្ហាយុទ្ធសាស្ត្រអភិវឌ្ឍទេសចរកម្ពុជាឥឡូវនេះការងាររបស់យើងក៏ឈានចូលដល់ទីបញ្ចប់ហើយមុននឹងគោរពលានាងខ្ញុំក៏សូមជម្រាបជូនដល់លោកនាងផងដែរកម្មវិធីនេះឧបត្ថម្ភឡើងដោយសាលារៀនសុវណ្ណភូមិសាលារៀនសុវណ្ណភូមិផ្ដល់ជូនថ្នាក់ចំណេះទូទៅខ្មែរចាប់ពីមត្តេយ្យដល់ថ្នាក់ទី12និងភាសាអង់គ្លេសទូទៅគ្រប់កម្រិតព័ត៌មានលម្អិតសូមលោកអ្នកទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទ015 346 356
លោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីប្រសិនបើកិច្ចពិភាក្សារវាងខ្ញុំជាមួយនឹងលោកហ៊ុយភិរៈមានកំហុសឆ្គងត្រង់ប្រការណាមួយនោះក៏សូមខន្តីអភ័យទោសសូមគ្រប់ជូនពរដល់សម្តេចអាដាមលោកជំទាវលោកស្រីអ្នកនាងកញ្ញាទាំងអស់សូមប្រកបតែសេចក្តីសុខគ្រប់ប្រការឱកាសក្រោយជួបគ្នាទៀតតាមពេលវេលានឹងម៉ោងដដែលនេះពេលនេះយើងខ្ញុំទាំងអស់គ្នាសូមគ្រប់លាសូមអរគុណជួបជុំសេដ្ឋកិច្ចភូមិឃុំសហគមន៍